hay jeung ko mien motanapheap tha sat kando vi pet che ai rong min khoeng hay ko vi a chuy rom doh dai chuon dol pichie chuon khmae ញុំ សបាយ ចិត្ត ណាស់ បាន ខាង សັດ កណ្ដោ នេះ មក គ្រប់ រាវ មីន ញុំ សបាយ ចិត្ត ធ្វើ ស្រែ ជុង កាល ពី មុន មាន មីន មែន បាន កណ្ដោ នេះ មក រោ មីន ញុំ សបាយ ចិត្ត ខ្លាំង ណាស់ ហើយ ក៏ បាន កំចាត់ ធាត កោ លាក មុខ នឹង ចេញ ពី ប្រទេស កម្ពុជា ខ្ញុំ បាទ ឈ្មោះ អុក ច័ន្ទ អាយុ 30 ឆ្នាំ តួនាទី សព ថ្ងៃ ជា handler ដឹក កណ្ដោល ក្នុង កិច្ច ប្រតិបត្តិ ការ នេះ ពី ដំបូង គឺ យើង ងើប ពី ព្រឹក ម៉ោង 4 ចាប់ ដើម ចាប់ កណ្ដោល ដាក់ ត្រង់ ហើយ យើង លាប លេ លាប អី ហើយ ហើយ បន្ទាប់ មក ពួក យើង រៀបចំ លើក ដាក់ ឡាន មូលហេតុ ដែល យើង ធ្វើ ការ ពី ព្រឹក នេះ គឺ មូលហេតុ របស់ វា គឺ ព្រឹក តិចៗ កណ្ដុល អាច ធ្វើ ការ បាន ច្រើន ហើយ ទី ដី ក៏ បាន ច្រើន ហើយ យើង នៅ សល់ ពេល វែង សម្រាប់ ឲ្យ កណ្ដុល សម្រាក ព្រោះ កណ្ដុល វា សម្រាក ពេល ពេល ថ្ងៃ ពេល យប់ វា ត្រូវ ការ រស់ស៊ី Uk and these landmine clearers are part of the APOPO team, a non-government organization first set up in Tanzania that has now helped remove landmines in 8 countries around the world. យើង ក៏ ចាប់ ដើម ចាប់ កណ្ដោ បំពាក់ ហាននេះ បំពាក់ ខ្សែ ខ្សែ ហាននេះ របស់ វា ហើយ យើង ក៏ យក វា ទៅ ដាក់ ភ្ជាប់ នឹង ទំពក់ ដែល មាន ទំពក់ ភ្ជាប់ នឹង ខ្សែ រ៉ូប ហើយ យើង ក៏ ចាប់ ដើម ប្រតិបត្តិ ការ ចំណុច ពិសេស របស់ វា គឺ វា ហាត់ រត់ តែ ក្លិន TMT Originally from Tanzania, the African giant pouch rat has an incredible sense of smell. It can detect 1/1,000,000th of a gram of TNT. ពេលយីទៅគឺយើងប្រើសត្វកណ្ដុលគឺលឿនជាងម៉ាស៊ីនវាសុវត្ថិភាពជាងវាមានសុវត្ថិភាពជាងព្រោះអីសត្វកណ្ដុលវាមានទម្ងន់ត្រឹមតែ 1 គីឡូកន្លះ 1 គីឡូ 2 ខាំ 1 គីឡូ 3 ខាំវាដើរដោយមិនភ័យខ្លាចមានបញ្ហាទៅលើមីនកណ្ដុលវាអាចហិតរត់តែក្លិនទេអមទេក្លិនមីន A mine detecting rat can clear an area the size of a tennis court in just 30 minutes. It takes up to 4 days to clear a similar area using a metal detector. ជាន ម្ដង កន្លះ ម៉ែត្រ ម្ដង កន្លះ ម៉ែត្រ រហូត ដល់ ចប់ យើង ប្រើ សត្វ កណ្ដុល កណ្ដុល មួយ វា អាច ហិត បាន ចំនួន 400 ម៉ែត្រ ការ៉េ ក្នុង មួយ ថ្ងៃ Once a mine is found, the team calls in a bomb disposal expert to detonate the device. So far, Uk Chan and the APOPO team have removed more than 5,000 landmines and 40,000 unexploded bombs in Cambodia. But their task is a daunting one. Between 1971 and 1993, Cambodia endured a brutal civil war, as well as ongoing conflicts between resistance fighters and Vietnamese occupation forces. During that time, an estimated 6 million landmines were planted in the country. ក៏มันមានប្រជាជនដើរឆ្លងកាត់ទេព្រោះប្រជាជនគាត់ខ្លាចនៅយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះគាត់មិនហ៊ានឆ្លងកាត់ទេខ្ញុំឈ្មោះដិនដឿមសប្តាហ៍ថ្ងៃខ្ញុំធ្វើស្រែចំការអាយុ 31 ឆ្នាំ ការណោះខ្ញុំនៅអាយុ 7 ឆ្នាំខ្ញុំនៅដើរខ្វះគូទេហើយក៏ខ្ញុំគូក៏ចិនមីនក៏ខ្ញុំ
បន្ទោសក៏ខ្ញុំបងពូអ្នកមើលគោនោះគេជួយមើលខ្ញុំយកមកផ្ទះខ្ញុំមិនបានរត់មកទេបងប្អូនជួយយកមកផ្ទះ Den had been hit by shrapnel from the explosion ខ្ញុំមកដែរជួយពួកខ្ញុំអត់មានធ្លាក់មួយទៀតមានតែភ្លាក់មួយIn Cambodia, over 19,000 people have been killed by landmines and explosive remnants of war. Another 51,000 have been injured. Around half of the victims are children. The APOPO team cleared mines and unexploded bombs from Den's land in 2017.កូនខ្ញុំរត់លេងមានដូចពីមុនមាញ់ខ្លាចសប្ថ្ងៃពួកបងបងបានត្រង់ការងារមកធ្វើនេះសង្ហើយជប់ព្រួយបារម្ភទៀតហើយចាំខាងបងមានមកដល់បានយើងខ្ញុំសប្បាយចិត្តទៅខាងជាជនរបស់ខ្ញុំបានក្រុមការងារធ្វើការនៅក្នុងចំការរបស់ខ្ញុំនេះខ្ញុំសប្បាយចិត្តខ្ញុំយល់ឃើញថាសัตว์ណោនេះឆ្លាតវៃខាងក្រុមការងារនេះធ្វើបានល្អចាំបានល្អជាទូទៅប្រជាជនកម្ពុជាយើងទទួលទានសត្វកណ្ដោច្រើនប៉ុន្តែដល់ឥឡូវខ្ញុំបាននៅធ្វើការជាមួយសត្វកណ្ដោហើយក៏បានរស់នៅជាមួយសត្វកណ្ដោខ្ញុំជប់ញ៉ាំសត្វកណ្ដោយើងចាត់ទុកសត្វកណ្ដោដូចជាបងប្អូនបង្កើតរបស់យើងហើយក៏យើងស្រឡាញ់វារាប់អានវាដូចជាបងប្អូនយើងចិញ្ចឹមបីបាច់របស់វាប្រៀបបានដូចជាកូនរបស់យើងសប្ដថ្ងៃនេះខ្ញុំបាទសប្បាយចិត្តនឹងការងារនេះណាស់ព្រោះការងារនេះបានជួយដល់ប្រទេសកម្ពុជាយ៉ាងធំធេងហើយក៏ដូចជាបានជួយរំដោះដីជូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជា